រឿងដ៏អាថ៌កំបាំងរបស់ Amelia Earhart នៅក្នុងឆ្នាំ 1937 Amelia Earhart គឺជាស្ត្រីជនជាតិអាមេរិកម្នាក់ដែលកើតនៅថ្ងៃទី24 ខែកក្កដាឆ្នាំ 1897 នាងគឺជាមនុស្សស្រីដំបូងដែលមានភាពក្លាហាននិងសេចក្តីស្រឡាញ់ក្នុងការហោះហើរនាងត្រូវបានគេចងចាំថាជាមនុស្សស្រីដំបូងដែលហ៊ានហោះឆ្លងទ្វីបអាត្លង់តិកតែម្នាក់ឯងនិងជាបុគ្គលដែលបានបំផ្លាញទស្សនៈថាស្ត្រីមិនអាចធ្វើការហោះហើរដូចជាបុរសបានទេ Emily មិនត្រឹមតែជាម្ចាស់កំណត់ត្រាដែលច្រើនជាងគេនោះទេប៉ុន្តែគាត់ក៏ជាមនុស្សស្ត្រីដែលមានទស្សនៈជឿជាក់ថាស្ត្រីអាចធ្វើអ្វីបានដូចជាបុរសដែរគាត់បានមានបេសកកម្មធំបំផុតក្នុងការហោះហើរជុំវិញពិភពលោកនៅឆ្នាំ 1937 Emily Earhart បានសម្រេចចិត្តធ្វើបេសកកម្មដ៏ធំមួយនោះគឺហោះហើរជុំវិញពិភពលោកជាស្ត្រីដំបូងក្នុងប្រវត្តិសាស្ត្រនាងបានប្រើប្រាស់យន្តហោះជាប្រភេទ Lockheed Model 10E Electra ដែលជាយន្តហោះទំនើបបំផុតនៅសម័យនោះការហោះហើរចាប់ផ្ដើមនៅថ្ងៃទី20មីនាឆ្នាំ 1937 ពីប្រទេសអាមេរិកតាមផ្លូវដ៏វែងនិងពិបាកដែលឆ្លងកាត់ប្រទេសជាច្រើនមានដូចជាប្រេស៊ីល អាមេរិកា ឥណ្ឌា ថៃឡែន សិង្ហបុរី និងអូស្ត្រាលីនៅថ្ងៃទី2ខែកក្កដាឆ្នាំ 1937 Emily និង Fred បានហោះឡើងចេញពីកោះ Liverpool ដើម្បីឆ្ពោះទៅកាន់កោះតូចមួយឈ្មោះថា Holland ដែលវាស្ថិតនៅកណ្ដាលកោះ Pacific គាត់បានទំនាក់ទំនងតាមវិទ្យុជាមួយនាវា USS ដែលនាវារងចាំនៅជិតកោះនោះប៉ុន្តែសញ្ញាវិទ្យុមានបញ្ហាហើយការបញ្ជូនសារទៅវិញទៅមកកាន់តែពិបាកសារចុងក្រោយដែលបានលើពី Emily គឺ We are running north and south មានន័យថាពួកយើងកំពុងហោះទៅទិសខាងជើងនិងខាងត្បូងដើម្បីស្វែងរកកោះបន្ទាប់ពីសារនេះសូម្បីតែសញ្ញាវិទ្យុតែមួយក៏មិនមានទៀតឡើយការស្វែងរកដ៏ធំជាងគេនៅក្នុងប្រវត្តិសាស្ត្របន្ទាប់ពីការបាត់បង់ Emily Earhart រដ្ឋាភិបាលអាមេរិកបានចាប់ផ្ដើមស្វែងរកយ៉ាងធំទូលាយជាងគេនៅក្នុងប្រវត្តិសាស្ត្រអាកាសចរមាននាវានិងយន្តហោះចំនួន60គ្រឿងចូលរួមតំបន់ស្វែងរកលាតសន្ធឹងជាង 250,000 ម៉ាយលើសមុទ្រទោះជាយ៉ាងណាក៏នៅតែមិនបានរកឃើញសាកសពឬសំណល់យន្តហោះនោះឡើយមានទស្សនៈជាច្រើនដែលសង្ស័យថាបានលេចចេញអំពីអ្វីដែលអាចកើតឡើងអ្នកខ្លះនិយាយថាវាអាចនឹងអស់ប្រេងនិងធ្លាក់ចូលទៅក្នុងមហាសមុទ្រជាទស្សនៈដែលអ្នកជំនាញវិភាគច្រើនជាងទស្សនៈខ្លះនិយាយថាយន្តហោះបានចុះចតលើកោះដាច់ស្រយាលដែលមានឈ្មោះថា Yanner Island អ្នកស្រាវជ្រាវបានជឿជាក់ថានាងបានចុះចតយន្តហោះនៅទីនោះហើយក៏រស់នៅរយៈពេលខ្លីមុននឹងស្លាប់ដោយគ្មានជំនួយទស្សនៈខ្លះទៀតនិយាយថានាងត្រូវគេចាប់ដោយជនជាតិជប៉ុនហើយអ្នកខ្លះបានលើសម្លេងអាមេរិកតាមវិទ្យុជំនួយហើយនាងអាចត្រូវបានគេចាប់ខ្លួនទស្សនៈផ្សេងទៀតនិយាយថាតាក់ទងនឹងបាតុភូតអាថ៌កំបាំងមនុស្សខ្លះជឿជាក់ថាវាអាចនឹងបាត់បង់បែបអាថ៌កំបាំងដូចជាត្រីកោណ Bermuda ដែលជាតំបន់ដ៏អាថ៌កំបាំងដែលពុំមានយន្តហោះណាអាចហ៊ានជិះឆ្លងកាត់ក្នុងឆ្នាំក្រោយៗមកនេះអ្នកស្រាវជ្រាវបានរកឃើញសាកសពនិងសំណល់លោហៈមួយចំនួននៅកោះនីកូម៉ាអូរ៉ូអ្នកវិទ្យាសាស្ត្រមួយចំនួនបានបង្ហាញថាសាកសពនេះអាចជារបស់នាងដែលមានរូបរាងទំហំធំដូចជា Emily ប៉ុន្តែมันអាចបញ្ជាក់ច្បាស់បាន 100% នោះទេរឿង Emily មិនត្រឹមតែជារឿងអាថ៌កំបាំងនោះទេប៉ុន្តែវាជានិមិត្តសញ្ញានៃភាពក្លាហានស្មោះត្រង់និងសេចក្តីស្រមៃទាំងអស់របស់មនុស្សស្រីនាងបានបង្ហាញថាវាគឺជាក្តីស្រមៃដ៏ធំនិងការប្រឈមមុខនឹងហានិភ័យអាចនឹងនាំឲ្យមានឈ្មោះនៅក្នុងប្រវត្តិសាស្ត្រទោះបីបញ្ចប់ដោយភាពសោកសៅក៏ដោយការសន្និដ្ឋាននៃការបាត់បង់ Emily នៅក្នុងឆ្នាំ 1937 ជារឿងដែលនាំឲ្យមនុស្សទាំងពិភពលោកសួរគ្នាដល់សព្វថ្ងៃនេះសំណួរដែលពួកគេឆ្ងល់គេសួរថាតើនាងបានបាត់ទៅណានេះគឺជាសំណួរដែលមិនទាន់មានចម្លើយពិតប្រាកដរហូតមកដល់ពេលសព្វថ្ងៃនេះ